ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាសាជាថ្មីម្ដងទៀតហើយហើយនេះគឺជាវីដេអូទី2ដែលនិយាយអំពីចំនួនកំភ្លេចកាលពីវីដេអូលើកមុននោះយើងបាននិយាយពីចំនួនកំភ្លេចខ្លះៗដូចហើយនិយាយអំពីស្វ័យគុណរបស់ឯកតានិមិត្តហើយក៏មាន homework ផងដែរបងប្អូនណាដែលបានធ្វើ homework ហើយអាច comment ចម្លើយចូលក្នុងវីដេអូបានហើយថ្ងៃនេះយើងមកបន្តរៀនមេរៀនយើងបន្តទៀតនិយាយអំពីប្រមាណវិធីបុកដកលើចំនួនកំភ្លេចតាមមុននឹងចូលដល់ប្រមាណវិធីបុកដកលើចំនួនកំភ្លេចយើងមកស្គាល់ចំនួនកំភ្លេចឆ្លាស់សិនតាចំនួនកំភ្លេចឆ្លាស់ហ្នឹងវាមានរូបរាងបែបណាមកមើលទាំងអស់គ្នានេះកាលពីវីដេអូមុនយើងបានដឹងទម្រង់របស់ចំនួនកំភ្លេចហើយចំនួនកំភ្លេចវាមានទម្រង់ Z ស្មើនឹង A បូក BE ហើយចំនួនកំភ្លេចឆ្លាស់របស់ Z ហ្នឹងយើងតាងដោយ Z bar នេះ Z គូអីលើក្បាលហ្នឹងគេហៅ Z barដែល Z bar នេះស្មើនឹង A ដក BE ចំនួនកំភ្លេចឆ្លាស់ខុសពីចំនួនកំភ្លេចត្រង់នេះអាចំនួនកំភ្លេចវាទូទៅវាបូកបើសិនជារូបទូទៅវាបូកចេញមកដកបើសិនជារូបទូទៅវាដកចេញមកបូកធំមកឲ្យតែឆ្លាស់សញ្ញាគ្នាយើងហៅចំនួនកំភ្លេចឆ្លាស់របស់ Z គេយើងតាមនៅ Z bar នេះហ៎ឥឡូវយើងចូលមកឧទាហរណ៍ងាយៗមករកចំនួនកំភ្លេចឆ្លាស់របស់ Z 1 Z 2 Z 3និង Z 4គេឲ្យចំនួនកំភ្លេចយើងមកហើយគេឲ្យរកចំនួនកំភ្លេចឆ្លាស់របស់ចំនួនទាំងនោះហ៎ដូច Z 1គេឲ្យ4 Z 1ស្មើនឹង4បូក 3e ឥឡូវយើងចង់ដឹងរកចំនួនកំភ្លេចឆ្លាស់អញ្ចឹងយើងសេមកនាំឲ្យចំនួនកំភ្លេចឆ្លាស់ហើយចំនួនកំភ្លេចឆ្លាស់រូបលក្ខណៈរបស់វាគឺយើងសេពាក្យបាអសបាលើក្បាលគឺឆោតលើនេះមកហ្សិតនាំឲ្យហ្សិត1បាហ្សិត1បាស្មើនឹងនេះលេខ4ផ្នែកពិតហ្នឹងយើងសេមកដដែលឆ្លាស់សញ្ញាឆ្លាស់តែកន្លែងផ្នែកនិមិត្តអាចប់អ៊ីនេះហែអញ្ចឹងបូកឆ្លាស់ទៅជាដក4ដក 3a ហើយមើលឧទាហរណ៍ទី2ហ្សិត2ស្មើនឹង2លើ3ដក1លើ 2a អ្វីដែលយើងត្រូវឆ្លាស់ហ្នឹងឆ្លាស់តែសញ្ញាកន្លែងនេះឆ្លាស់ពីបូកទៅដកពីដកទៅបូកធ្វើឲ្យឆ្លាស់សញ្ញាកន្លែងចំនួនផ្នែកនិមិត្តអញ្ចឹងនាំឲ្យ Z 2 bar របស់យើងស្មើនឹង2ល3សេ2ល3ដែរមកដកយើងឆ្លាស់ទៅជាបូកបូក1លើ 2a ហោមើលឧទាហរណ៍ទី3 Z 3 Z 3ស្មើនឹងដក5លើ2ដក3លើ 4a ហើយយើងក៏សេដែរមកនាំឲ្យ Z 3 bar ស្មើនឹងអានេះសេដដែរមកផ្នែកប៉ិតសេដក5លើ2ដែរមកឆ្លាស់សញ្ញាឆ្លាស់ត្រង់ផ្នែកនិមិត្តដកទៅជាបូក3លើ 4a ហើយឧទាហរណ៍ចុងក្រោយ Z 4ស្មើនឹងដកឬ2បូកឬ 5a អញ្ចឹងនាំឲ្យចំនួនកំភ្លេចឆ្លាស់របស់ Z 4គឺ Z 4 bar ស្មើនឹងផ្នែកប៉ិនកសែតរ៉ែមកដកឬ2នេះឆ្លាស់សញ្ញាតនីបបោកឆ្លាស់ទៅដកដកឬ5 a ហោអានេះយើងនិយាយពីចំនួនកំភ្លេចឆ្លាស់ហើយតទៀតយើងនិយាយពីប្រមាណវិធីបោកដកលើចំនួនកំភ្លេចបាទ